ជម្រាបសួរបាទថ្ងៃនេះខ្ញុំចង់លើកបញ្ហាមួយដែលយើងជួបប្រទះច្រើនមែនទែនគឺការទល់លាមកហើយនឹងដំណោះស្រាយបាទទល់លាមកហ្នឹងអង់គ្លេសហៅ constipation ហ្នឹងបាទអូខេមូលហេតុនៃការទល់លាមកអត្ថបទនេះខ្ញុំដកស្រង់ចេញពីដុកទ័របឺកបាទអូខេមូលហេតុដែលនាំឲ្យយើងមានបញ្ហាទល់លាមកឬយើងហៅថាក្តៀនហ្នឹងណាដោយសារទីមួយគឺយើងខ្វះមីក្រូប friendly bacteria នៅក្នុងពោះវៀនរបស់យើងហ្នឹងបាទអញ្ចឹងពេលយើងខ្វះអាមីក្រូបហ្នឹងទៅធ្វើឲ្យយើងពិបាកបត់ជើងហើយធ្វើឲ្យយើងក្តៀនបាទអូខេអញ្ចឹងដំណោះស្រាយហ្នឹងគឺឲ្យយើងផឹកឡាយ probiotic បាទ probiotic ដែលរស់ដែលយើងផឹកហើយវាអាចឆ្លងកាត់អាស៊ីតក្រពះយើងហើយនៅតែរស់បានទៀតណាបានវាដល់ពោះវៀនអូខេរើ probiotic បែបហ្នឹងបាទ probiotic ខ្លះញ៉ាំមកដល់ក្រពះងាប់អស់លីងបាទអត់ញ៉ាំអាហ្នឹងទេបាទអញ្ចឹងរើ probiotic ណាដែលធំធៅដែលយើងផឹកទៅអាចដល់ពោះវៀនដល់ក្រពះយើងបាទអូខេហើយទី2ហ្នឹងគឺទឹកប្រមាត់យើងខ្សោយយើងហៅថាខ្វះទឹកប្រមាត់យើងហៅថាយើង lack of bile មានថាយើងខ្វះទឹកប្រមាត់បាទពេលអញ្ចឹងទៅធ្វើឲ្យការរំលាយអាហារយើងមានបញ្ហាអូខេហើយអញ្ចឹងដំណោះស្រាយវាគឺយើងអាចញ៉ាំអំបិលទឹកប្រមាត់ហ្នឹងបាទញ៉ាំហៅបាយសអូខេហើយទី3គឺទឹកអាស៊ីតក្រពះយើងខ្សោយពេលទឹកអាស៊ីតក្រពះយើងខ្សោយយើងអាចរំលាយអាហារបានល្អអញ្ចឹងធ្វើឲ្យយើងហើមពោះអត់ស្រួលហើយអញ្ចឹងធ្វើឲ្យយើងបញ្ហាដល់ការបត់ជើងបាទអូខេអញ្ចឹងដំណោះស្រាយដែលល្អដើម្បីបង្កើនទឹកអាស៊ីតក្រពះរបស់យើងហ្នឹងគឺប្រើទឹកខ្មេះប៉ោមហើយទឹកខ្មេះប៉ោមហ្នឹងយើងអាចរើទិញអាណាដែលប្រភេទ raw មានថាឆៅ unfilter គេអត់ទាន់ច្រោះអីទេបាទហើយមានវីតាមីន mother មានថាមានបាក់តេរីល្អនៅក្នុងហ្នឹងបាទអូខេយើងហូបអាហ្នឹងក្រោយពេលអាហារទៅល្អបំផុតបាទយើងបន្ថែមអាស៊ីតក្រពះដល់ខ្លួនយើងបាទពេលខ្លះយើងអាចលេបថ្នាំក្របទឹកខ្មេះប៉ោមក៏ទៅបានដែរបាទសម្រាប់ទឹកខ្មេះប៉ោមអាចទិញបាននៅតាមផ្សារទំនើបឬក៏អាចទិញនៅហាងអាយុវែងបាទអូខេអាចចូលហាងអាយុវែងទៅបាទអូខេមួយទៀតយើងខ្វះជាតិសរសៃមានថាយើងខ្វះ fiberបាក់តេរីនៅក្នុងពោះវៀនរបស់យើងហ្នឹងគឺជាពិសេសពោះវៀនធំហ្នឹងវាត្រូវការ C fiber ដើម្បីបង្កើតខ្លាយទៅជា probiotic នៅក្នុងខ្លួនរបស់យើងហ្នឹងបាទអញ្ចឹងយើងអាចញ៉ាំ fiber ទៅបាទ fiber អាចបានច្រើនប្រភេទបាទអាចមកពេលពោតបាយផ្លែឈើបន្លែក្រប់ជីឬក៏ក្រប់ឈាឬមួយទៀតមកពេលម្សៅស៊ីលីមបាទយើងញ៉ាំប្រភេទណាក៏ទៅបានដែរប៉ុន្តែសម្រាប់អ្នកដែលចង់សម្ងក់គីឡូឬក៏អ្នកមានទឹកនោមផ្អែមឬក៏ស្អីគួរជៀសវាង fiber ពីពោតពីបាយពីផ្លែឈើបាទ fiber ពីបន្លែអូខេ fiber ពីក្របជីខ្មែរយើងអូខេ fiber ពីក្របឈាអូខេបាទ fiber ពីស៊ីលីមអូខេហើយក្របជីក្របឈាហើយស៊ីលីមអាចទិញបាននៅហាងយូវែងបាទអូខេនេះបន្តមេរៀនទៀតអានេះគឺមធ្យោបាយ7យ៉ាងបែបធម្មជាតិដើម្បីបញ្ចុះលីមកមិនថាយើងធ្វើឲ្យយើងបាត់ជើងស្រួលវាលក្ខណៈជាបញ្ចុះបាទអូខេទី1ហ្នឹងគឺស៊ីណាហ្វ្លាវើអាហ្នឹងគឺជាផ្កាមួយយ៉ាងបាទយើងអាចទិញនៅ Amazon បាទអូខេអូខេហើយនេះគឺខាសការ៉ាសាកាហ្នឹងក៏ប្រភេទរុក្ខជាតិម្យ៉ាងដែរអូខេយើងអាចញ៉ាំហ្នឹងទៅហើយទី3ហ្នឹងគឺម្សៅស៊ីលីមបាទម្សៅស៊ីលីមហ្នឹងយើងហៅប្រភេទអូគណិចបាទអូខេនេះខ្ញុំចង់បង្ហាញម៉ាក2បាទអូខេនេះមួយទៀតបាទអូខេម៉ាក់ណាក៏បានដែរហើយម្សៅស៊ីលីមហ្នឹងស្រួលរកទិញទេអាចទិញនៅផ្សារទំនើបឬក៏ទិញនៅហាងអាយុវែងបាទអូខេអូខេទី4ហ្នឹងគឺខាស្តូអ oilអូខេអាហ្នឹងអាចទិញបាននៅ Amazon បានបាទអូខេហើយមួយទៀតគឺម៉ាញ៉េស្យូមហើយនិងប៉ូតាស្យូមអាហារដែលសម្បូរដោយម៉ាញ៉េស្យូមហើយប៉ូតាស្យូមហ្នឹងក៏ជួយឲ្យយើងបញ្ចុះដែរបាទហើយទី6ហ្នឹងគឺបន្លែបន្លែក៏វាមានជាតិ fiber បើអញ្ចឹងក៏វាជួយបញ្ចុះដែរបាទហើយបន្លែដែលពិសេស
គឺអាចបន្លែជ្រក់យើងជ្រក់បន្លែជ្រក់ស្បៃក្តោបជ្រក់តសក់ជ្រក់អីផ្សេងផ្សេងហ្នឹងគឺយើងអាចញ៉ាំបានបាទតែជ្រក់ហ្នឹងយកដាក់ស្ករទេណាបាទដាក់តែអំបិលទេអូខេតែសម្រាប់អ្នកដែលមានបញ្ហាកាពះពោះវៀនយើងជិះវៀងកុំញ៉ាំជ្រក់អីបាទអញ្ចឹងជិះវៀងសិនបាទហើយទី7ហ្នឹងគឺប្រូបាយតិចគឺយើងផឹកប្រូបាយតិចជំនួយបាទអូខេយើងអាចប្រើវិធីសាស្ត្រ7យ៉ាងនេះដើម្បីបែបធម្មជាតិនេះដើម្បីដោះស្រាយបញ្ហាទល់លាមកបាទអូខេអញ្ចឹងខ្ញុំចង់និយាយពីផលប្រយោជន៍របស់ម្សៅស៊ីលីមបាទម្សៅស៊ីលីមល្អសម្រាប់អ្នកដែលមានបញ្ហាទល់លាមកអ្នកដែលមានបញ្ហាក៏ពោះវៀនអ្នកដែលមានបញ្ហាជំងឺបេះដូងអ្នកបញ្ហាទឹកនោមផ្អែមហើយនឹងវាក៏ជួយកាត់កូលេស្តេរ៉ុលដែរបាទម្សៅស៊ីលីមហ្នឹងគឺល្អបាទតែម្សៅស៊ីលីមហ្នឹងក៏វាមានផលប៉ះពាល់ដែរបើសិនជាយើងផឹកទឹកអត់គ្រប់គ្រាន់មិនថាយើងញ៉ាំម្សៅស៊ីលីមហើយយើងផឹកទឹកតិចពេកចាស់អញ្ចឹងវាមានអាចមានផលប៉ះពាល់ខ្លះឧទាហរណ៍ដូចជាផោមហើមពោះទល់លាមកឈឺក្បាលអាឡែកហ្ស៊ីកាត់ជាតិដែកនៅក្នុងខ្លួនរបស់យើងបាទសម្រាប់ស្ត្រីមានផ្ទៃពោះអាចមានបញ្ហារឿងខ្វះជាតិដែកប៉ុន្តែសម្រាប់មនុស្សទូទៅយើងគឺលើសជាតិដែកបាទអញ្ចឹងបើសរុបទៅខ្វះជាតិដែកมันបញ្ហាសម្រាប់អ្នកខ្លះទេបាទអូខេមួយទៀតគឺវាថយវីតាមីន B 2របស់យើងហើយមួយទៀតគឺយើងប្រវាក់ក្នុងការសុខខ្លាញ់បាទអញ្ចឹងវានេះគឺជាអាចជាផលប៉ះពាល់ខ្លះនៃការប្រើម្សៅស្រីមបាទតែផលនេះសម្រាប់អ្នកខ្លះប៉ុណ្ណោះបាទហើយអ្នកដែលមានបញ្ហាអាឡែកហ្ស៊ីអត់មានបញ្ហាអីទេបាទខ្ញុំចង់បន្ថែមបន្តិចបាទចង់បញ្ចប់ហ្នឹងបាទតម្រូវការចិត្តសាស្ត្ររបស់យើងជាទូទៅហ៎បាទក្នុងមួយថ្ងៃហ៎គឺសម្រាប់ស្ត្រីគឺខ្ទង់25ក្រាមបាទក្នុងមួយថ្ងៃបាទសម្រាប់ស្ត្រីហើយសម្រាប់បុរសវិញត្រូវការចិត្តសាស្ត្រច្រើនមែនតើបាទ35ក្រាមទៅ40ក្រាមក្នុងមួយថ្ងៃយើងត្រូវការចិត្តសាស្ត្រនឹងគ្រប់គ្រាន់បាទយើងបត់ជើងស្រួលបាទហើយជាទូទៅតាមការស្រាវជ្រាវហ៎យើងរងថ្ងៃញ៉ាំបានចិត្តសាស្ត្រពីបន្លែពីអីហ្នឹងណាបាទខ្ទង់មួយថ្ងៃពី10ក្រាមព្រោះដោយសារមូលហេតុហ្នឹងហើយដែលធ្វើឲ្យយើងទល់លាមកបាទអូខេដើម្បីជួយឲ្យយើងមានចិត្តសាស្ត្របន្ថែមពីរបបអាហារនៃការយើងញ៉ាំបន្លែឲ្យបានច្រើនហ្នឹងឬក៏យើងញ៉ាំបន្លែស្ទើហ្នឹងណាយើងអាចមានដំណោះស្រាយពីរបាទទី1គឺយើងញ៉ាំខប់ឈៀបាទខប់ឈៀហ្នឹងមួយស្លាបព្រាបាយហ្នឹងវាទម្ងន់វាខ្ទង់10ក្រាមវាផ្ដល់ចិត្តសាស្ត្រខ្ទង់4ក្រាមឲ្យយើងបាទហើយចំពោះម្សៅស៊ីលីមវិញបាទ2ស្លាបព្រាបាយបានទម្ងន់10ក្រាមហ្នឹងហើយអញ្ចឹងវាផ្ដល់ជាតិសាស្ត្រ8ក្រាមសរុបទៅទម្ងន់ស្មើគ្នាគ្រាប់ឈាគ្រាប់ម្សៅស៊ីលីមហ្នឹងគឺបាន fiber ច្រើនជាងគ្រាប់ឈាបាទហើយទាំងគ្រាប់ឈាទាំងម្សៅស៊ីលីមហ្នឹងមានលក់នៅហាងអាយុប៉ែងបាទអូខេបាទអរគុណច្រើនចំពោះការទស្សនាវីដេអូនេះបាទជួបគ្នានៅវីដេអូក្រោយតទៀតបាទអរគុណ